តតងតនឹងការចូលរួមជាបាជំងឺដោយស្ម័គ្រចិត្តជូនទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានវិញម្ដងគឺក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់ប្រទេសកូរ៉េខាងត្បូងបានផ្ដល់នូវការពិនិត្យនិងជាបាផ្នែកជូនដល់ប្រជាពលរដ្ឋដែលឥតគិតថ្លៃក្នុងនោះក្រុមពេទ្យជំនាញខាងផ្នែកចក្ខុរោគជំងឺភ្នែកមកពីប្រទេសកូរ៉េខាងត្បូងបើកការពិនិត្យនិងព្យាបាលដែលឥតគិតថ្លៃនេះជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាដែលមានជំងឺភ្នែកឡើងបាយនិងភ្នែកស្រលៀងហើយការព្យាបាលនេះប្រព្រឹត្តទៅចាប់ពីថ្ងៃទី2ដល់ថ្ងៃទី6ខែវិច្ឆិកានៅរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺនិងខេត្តកំពតលោកស្រីសាប៊ិនសុផាន់ណារ៉ាប្រធានផ្នែកការងារមនុស្សធម៌នៃធនាគារភ្នំពេញពាណិជ្ជបានបញ្ជាក់ថាគោលបំណងចម្បងនៃគម្រោងនេះគឺចង់បានការទប់ស្កាត់ការរីករាលដាលនៃចក្ខុរោគជាពិសេសជំងឺភ្នែកឡើងបាយនិងជំងឺភ្នែកស្រលៀងដែលអាចជួយឲ្យប្រជាជនកម្ពុជាដែលកើតជំងឺនេះហើយពុំមានលទ្ធភាពទទួលបាននូវការព្យាបាលត្រឹមត្រូវឲ្យមានជីវិតថ្មីប្រសើរឡើងវិញបន្ទាប់ពីជាសះស្បើយឆ្នាំនេះគឺជាលើកទី2ហើយដែលធនាគារបានអនុវត្តគម្រោងមួយនេះដើម្បីជួយកែលម្អជីវិតរបស់ប្រជាជនកម្ពុជាដែលមានជំងឺភ្នែកដោយសារតែសម័យបច្ចុប្បន្ននេះប្រជាជនខ្មែរយើងគឺមានបញ្ហាភ្នែកច្រើនជាពិសេសគឺអ្នកដែលលោកអ៊ំលោកពូលោកយាយលោកតាដែលគាត់រៀងចំណាស់ទៅណាចាហើយអញ្ចឹងភ្នែកគាត់គឺអាចថាភ្នែកឡើងបាយឬក៏ភ្នែកកទុយថ្លែនហើយគាត់មានការខ្វះខាតនៅក្នុងការមកវះកាត់ព្រោះអីវាតាក់ទងជាមួយនឹងថាវិការផ្សេងផ្សេងក៏ដូចជាតាក់ទងជាមួយនឹងយានជំនិតដែលគាត់ត្រូវជិះមកអញ្ចឹងណាចាប៉ុន្តែព្រឹត្តិការណ៍នេះចំពោះធនាគារព្រំពេញពីយើងខ្ញុំ PPC Bank ដែលសហការជាមួយនឹងដៃគូនៅក្នុងប្រទេសកូរ៉េនោះគឺយើងនឹងធ្វើការវះកាត់ក៏ដូចជាការពិនិត្យភ្នែកឲ្យប្រជាជនខ្មែរយើងដែលឥតគិតថ្លៃហើយចំពោះថ្លៃធ្វើដំណើរសំបីតែគាត់នៅខេត្តកណ្ដាលចានៅពេលដែលគាត់មកដល់ភ្នំពេញគឺយើងចេញឲ្យគាត់ទាំងអស់សហួយផ្សេងផ្សេងតាំងពីការហូបចុកតាំងពីការស្នាក់នៅតាំងពីថ្លៃឡានអីគឺយើងចេញឲ្យគាត់ហើយកាលពីឆ្នាំ2017ហ្នឹងខាងយើងបានវះកាត់អ្នកជំងឺដែលមានបញ្ហាភ្នែកហ្នឹងណាចាចំនួន200នាក់ហើយអ្នកដែលមកគាត់ទៅពិនិត្យព្យាបាលក៏ដូចជាការបន្តថ្នាំហ្នឹងប្រហែលជាខ្ទង់500នាក់ដែរចានៅក្នុងឱកាសនោះលោកស៊ីនឆាងម៉ូប្រធានធនាគារ PPC Bank បានលើកឡើងថាជំងឺភ្នែកឡើងបាយនិងភ្នែកស្រលៀងគឺជាជំងឺភ្នែកធម្មតាដែលកើតមានឡើងចំពោះប្រជាជនកម្ពុជាជាពិសេសកើតមានឡើងចំពោះប្រជាជនដែលមានជីវភាពខ្សត់ខ្សោយបើទោះជាការព្យាបាលជំងឺនេះមានភាពឆាប់រហ័សនិងមានសុវត្ថិភាពក៏ដោយទោះជាយ៉ាងណាអ្នកជំងឺទាំងនោះភាគច្រើនត្រូវបានរារាំងនៅក្នុងការទទួលបានការព្យាបាលឲ្យបានត្រឹមត្រូវនិងការថែទាំសុខភាពដោយសារតែស្ថានភាពជីវភាពមានការខ្វះខាតដែលជាហេតុនាំឲ្យធ្លាក់ទៅក្នុងស្ថានភាពកាន់តែអាក្រក់រហូតដល់បាត់បង់សមត្ថភាពក្នុងការបំពេញការងារប្រចាំថ្ងៃឬក៏ពិការភ្នែកជាតែម្ដងជាមួយគ្នានោះដែរប្រជាពលរដ្ឋមកពីឃុំនរាយស្រុកឈូកខេត្តកំពតលោកតាសំហៀងអាយុ70ឆ្នាំបាននិយាយថាភ្នែករបស់គាត់គឺមានជំងឺឈឺនេះជាង10ឆ្នាំមកហើយក្នុងថ្ងៃនេះគាត់សង្ឃឹមថាគ្រូពេទ្យនឹងព្យាបាលភ្នែករបស់គាត់បានជាសះស្បើយវិញបាទភ្នែកហ្នឹងឈឺប្រហែលជា10ឆ្នាំហើយបាទខ្ញុំបកឲ្យម្ដងដែរប៉ុន្តែវាអត់ច្បាស់នៅដដែលបាទខ្ញុំបកនៅកពតឥឡូវមកភ្នំពេញម្ដងបាទខ្ញុំមិនមណអរគុណចំពោះគាត់ដែលអង្គការយើងបានជួយដឹកនាំប្រជាជនឲ្យបានល្អនៅបានភ្នែកភ្លឺទៅវិញខ្ញុំសូមអរគុណ
បើយោងតាមរបាយការណ៍របស់កម្មវិធីជាតិថែរក្សាភ្នែកនឹងការមើលឃើញឆ្នាំ2020បានឲ្យដឹងថាក្នុងមួយឆ្នាំមួយឆ្នាំមានប្រជាជនកម្ពុជាប្រមាណ 28,800 នាក់បានក្លាយទៅជាមនុស្សពិការភ្នែកក្នុងនោះមាន 90% នៃករណីទាំងនេះគឺបណ្ដាលមកពីការមិនបានទទួលការពិនិត្យព្យាបាលនិងថែទាំឲ្យបានត្រឹមត្រូវជំងឺភ្នែកឡើងបាយគឺជាជំងឺនាំមុខគេដែលមានចំនួន 65% នៃការធ្វើឲ្យពិការភ្នែកតែស្មើនឹង 18,000 ករណីនៅក្នុងមួយឆ្នាំក្នុងចំណោមប្រជាជនសរុបចំនួនជាង12លាននាក់ប្រទេសកម្ពុជាប្រឈមមុខនឹងបញ្ហាដែលកំពុងកើតមានឡើងជាច្រើនក្នុងនោះគឺក្នុងវិស័យសុខាភិបាលបញ្ហាចក្ររោគជាផ្នែកមួយដែរការមិនបានទទួលការថែទាំសុខភាពឲ្យបានត្រឹមត្រូវគឺជាមូលហេតុចម្បងនៃបញ្ហាសុខភាពទូទៅនៅក្នុងប្រទេសកម្ពុជាជាពិសេសប្រជាជនដែលស្ថិតនៅក្នុងស្ថានភាពក្រីក្រនិងខ្វះខាតផ្នែកហិរញ្ញវត្ថុ។